បាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់មកកាន់ Channel Server សាជាថ្មីថ្ងៃនេះ Channel Server នាំមកជូននូវអត្ថបទកីឡាម្ដងបាទអង់គ្លេសត្រៀមខ្លួនហើយខ្លួនម្ដងទៀតក្រោយអាជ្ញាកណ្ដាលបានតែងតាំងធ្លាប់បាទចុចចុចចុចបាទចង់ដឹងថាអត្ថន័យពិស្ដារយ៉ាងណាយើងទៅទស្សនាទាំងអស់គ្នាបាទក្រុមជម្រើសជាតិអង់គ្លេសនឹងត្រូវបានជួបការលំបាកម្ដងទៀតហើយក្រោយពេលដែលពួកគេបានដឹងថាអញ្ញាកដាលដែលនឹងតែងតាំងសម្រាប់កាត់សេចក្តីក្នុងការប្រកួតវគ្គកណ្ដាលប្រាច់ប្រត World Cup ឆ្នាំ2018ជាមួយនឹងក្រូអាតគឺលោក Conny Khat បាទលោកអញ្ញាកដាលរូបនេះដែលជាមន្ត្រីអញ្ញាកដាលរបស់ប្រទេសទូគីត្រូវបានសហព័ន្ធបាល់ទាត់ពិភពលោកក៏ហៅគាត់ថា FIFA បានជ្រើសរើសតាំងលោកជាអាជ្ញាកណ្ដាលដើម្បីកាត់សេចក្តីនៅលើទីលាននៅពេលដែលក្រុមតោកំណាចអង់គ្លេសនឹងត្រូវតតាំងគ្នាជាមួយនឹងក្រុមក្រូអាតក្នុងថ្ងៃពុធសប្តាហ៍នេះគួរឲ្យដឹងដែរថាអាជ្ញាកណ្ដាលសញ្ជាតិទូគីរូបនេះជាប់ជាអ្នកកាត់សេចក្តីនៅវគ្គពាក់កណ្ដាលប្រាច់ប្រត់សម្រាប់ក្រុមជម្រើសជាតិអង់គ្លេសម្ដងរួចបកហើយដោយនៅក្នុងនោះលោកថែមទាំងបានពិន័យការក្រហមឲ្យកីឡាករប្រទេសមួយនេះចំនួន3រូបផ្សេងគ្នាបាទដែលក្នុងនោះរួមមានដូចជាប្រធានក្លឹបបាទប្រធានក្រុមរបស់តាវឃីវឆើស៊ីកីឡាករចនថារីខ្សែការពារការីខាហៀលនិងចុងក្រោយប្រធានក្រុមរបស់ Liverpool គឺកីឡាករ Steven Gerrard បាទគឺគាត់បានឲ្យការក្រហមច្រើនបាទសូមបញ្ជាក់ផងដែរថាអាញាកណ្ដាលវ័យ41ឆ្នាំរូបនេះធ្លាប់ត្រូវបានតែងតាំងឲ្យចូលរួមកាត់សេចក្តីនៅក្នុងការប្រកួតវគ្គប្រដាច់ព្រាត់នៃក្របខ័ណ្ឌ Champions League កាលពីឆ្នាំ2015រវាងក្លឹប Barcelona និង Juventus ការនោះកាត់លឿងក៏ត្រូវបានជូនជាហោហែផងដែរចុងក្រោយនេះលោកបានចូលរួមកាត់សេចក្តីក្នុងការប្រកួតរវាងក្រុមនីសេរីយ៉ានិងអាសង់ទីនក្នុងវគ្គសន្សំពិន្ទុពូល D ដែលពេលនោះអាសង់ទីនបានយកឈ្នះក្នុងលទ្ធផល 2-1 ផងដែរសម្រាប់ជំនួបក្នុងពាក់កណ្ដាលប្រៃប្រត World Cup ឆ្នាំ2018នេះវិញអង់គ្លេសនឹងត្រូវបានធ្វើការធ្ងន់ជាងមុនពេលជួបក្រុមក្រូអាតក្នុងថ្ងៃពុធនេះបាទក្នុងថ្ងៃពុធសប្តាហ៍នេះដែលជាការប្រកួតនឹងធ្វើឡើងនៅម៉ោង1រំលងអាធ្រាត្រនៅកម្ពុជាយើងនេះបាទចំពោះអត្ថបទនេះ Channel Server ក៏សូមបញ្ចប់ត្រឹមប៉ុណ្ណេះបាទសូមអភ័យទោសចំពោះកំហុសខុសឆ្គងហើយក៏សូមអរគុណសម្រាប់ការតាមដាននៅ Channel Server រហូតមកដល់ពេលនេះបាទអ្នកដែលមិនទាន់បានជួយ Subscribe បាទសូមជួយ Subscribe ដើម្បីទទួលបានវីដេអូថ្មីថ្មីមុនគេពី Channel Server ទាំងអស់គ្នាបាទសូមអរគុណសូមជម្រាបលា